kunca gitu kau. Ada kau, ngai neng baiknya kau kelak. Nah, oh tinggal kru, tinggal kru ni. Apa ikut mati pun. Nah, di sekarang bauci ngai neng ban berhenti. Tinglai ratni kum teh ja tdol dai ko ko bang na ni ko ji leuk ji 5 na ni leuk 6 ngai na tang thoe mau na ko min kaich phseing phseing na samrab thoe ni ko chai kon seuh na chai neak 1 tong os kon seuh tong os na riep tae dandap bachai tam sathe de na ot min khat khom hai mai leuk ko mon ko na mok koi te ទៅថ្វាយតែរកបាច់ព្រមមិញហ្នឹងបើគូជប់ចប់កិច្ចឲ្យមិញណាហើយនេះឯងហ្នឹងកុមារទេពកុមារនេះព្រីក៏ហៅព្រីកូនងានេះហៅព្រីកុមារនេះក៏ហៅថាកុមារពេជ្រកុមារមាសថៃហៅកុមារថងនេះក៏ហៅថាកុមារទេពណាអានេះក៏ហៅថាកុមារទេពនេះព្រីកុមារនេះណាបាទទេពហ្នឹងបងប្អូនហ្នឹងគឺដល់ពេលវាត្រង់រិទ្ធ ទីកណ្ដាលវត្តទៀនណានេះណាលោកព្រីគុណងាយើងហៅថាឋានកូនក្រណាហើយយើងឯងណាមើលមកស្រស់ហើយនៅនេះណាអភិស័យប្រសិទ្ធីហើយថ្ងៃមិញបាន9ចប់2ថ្ងៃបាន9អស់គ្នាគេច្រើនណាហើយមិញនឹងគ្រូបានចាប់ផ្ដើមបង្គ្រប់កិច្ចឲ្យចម្រើនភាវនានៅពុគាថារតនាថ្វាយអង្គព្រះរៀននៅគាថាសំដែងរិទ្ធ ចម្រើននៅសមាធិអញ្ចឹងហើយបានរៀបឲ្យសមាធិណាហើយបានអញ្ចឹងទៅនោះឋានផ្សេងៗទៀតណាហើយមានស្នែងទៀតណាខ្លុំទៀតហើយខ្លុំដើម្បីដាស់ហើយមានជួងនេះដើម្បីដាស់ហៅឲ្យក្រោកណាឲ្យប្រឹកឡើងត្រូវអុចធូបអុចធូបឲ្យចប់ណាដល់ដៃនឹងច្រើនណា ແລະពេលបច្ចុប្បន្នហ្នឹងណាសម្ដេចប្រគ្រូកូនហងហ្នឹងខាត់គ្នាជ្រុលពេកលបកក្បាលហើយបណ្ដាញការហ្នឹងការទីសាងឥឡូវហ្នឹងឡើងអីហ្នឹងណាអាចកាយហើយស្គរគ្រាប់ទៅដោះគោមិនតាន់ទេជិះពីដាក់ស្គរគ្រាប់ហើយខាមទងហៅពេលដែលយើងចាប់ពំពោះរៀបចំមានអ្នកខ្លះវាមិនតាន់សាងណាវារត់ចេញអញ្ចឹងទៅ ឥឡូវនឹងគឺចែកណាឲ្យសិស្សតែម្ដងមិនថាចែកឲ្យម្ដងឯណាគឺមួយគ្រួសារអនុញ្ញាតឲ្យតែមួយអង្គទេណាជ្រើសរើសតាមចិត្តណាកុមារទេបឬក៏កុមារកុមារមាសកុមារពេជ្រឬក៏កុមារទេបយកមកណាហើយដល់ថាងគូក្រក់នេះគេសាងទុកឯណាយ៉ាងពិសេសណាហើយកូនចៅណាចង់សាង ទៅចាក់ពុំខ្លួនឯងទៅជៀវមកខ្លួនឯងក៏បានដែររូបហ្នឹងណាប៉ុន្តែសំខាន់យើងយកមកធ្វើកិច្ចហើយមកធ្វើកិច្ចហៀបដណ្ដប់ដូចគ្រូណោះមានបាយសីទៀនធូស្លាមរੂមានដូនមានផ្លែឈើចាំអញ្ចឹងណារហូតដល់ចេញវស្សាណាទើបអនុញ្ញាតឲ្យយកបានណាហើយម្ចាស់ត្រូវមកផ្ទាល់ទៀតណាហើយនេះគឺខ្សែសង្វាណាគឺមានរបៀបរុំផ្សេងផ្សេងគ្នាណា ເບິ່ງມາຫນູກູເກີຍຮ່ວມຕຶກຕັ້ງຂ້ອງບໍ່ນີ້ເກີຍຮ່ວມຕະປູ້ຄູນເດໃຫ້ນຶງຜ້າເຮົາກໍມາປຽນນັ້ນກໍອ້າຍເວຫັ້ນກໍອ້າຍເວຫັ້ນນະຈິກໄສເດຈຽກໄສຍ້ອນດ້ວຍກູບ້ອງກໍກໍຫັ້ນນະເຖີສັດສງັດອໍຕຽນໃຫ້ມັນທາອ້ອຍຕຽນ 1 ទៀនលឿនមែនគូមិញទៀនមិញគូមិញក៏ដើរឆុងទឹកតែនឹងក្នុងទៀនទៀនកមូននឹងតែអុចចង់ឆេះតែឆេះឆេះយូមកអុចសប្រើសទៀនកមូនអស់មិញអស់ពីរទៀនហើយណាចឹងណាគឺប៉ុណ្្នឹងឯងចែកលេខណាចេះហើយនេះស្រស់ស្បៀងអាហារក្រោមនេះ